យំអូខេសួស្តីបងប្អូនអរគ្នាកាលនេះមកមានបើមន្តិសមកញ៉ាំមួយស្វាយទៀតហើយមេពងរូបភ្លៀងទៀតថតទាំងភ្លៀងបងប្អូនអរគ្នាអូខេតាកុំខាត់ទៅយូរបាទភ្លៀងឡើយមកញ៉ាំស្វាយទាំងអស់គ្នាបងប្អូនមើលនេះអញ្ចឹងណាតើនោះអញ្ចឹងមកទៀតហើយមកដូចភ្លៀងថតភ្លៀងអញ្ចឹងមែនមកអផ្លាយទៀតអញ្ចឹងហ่ะមកយ៉ាងតិចដែរញ៉ាំតែខ្វក nhấp nhăm phieng mau hay nhăn nó xoa nha bông tới tập phieng tiếng máu bông bông tiếng máu bông好了
ឆ្លោតតាមព្រៀងបណ្ដោះយំហើយបងប្អូនអរគុណច្រើនទេបាទ